ព្រះអង្គម្ចាស់នរោត្តមយុគន្ធរគឺជាក្សត្រាដ៏ក្លាហានដែលហ៊ានទៅប្តឹងអាជ្ញាធរបារាំងដែលជាម្ចាស់អាណានិគមដល់ទីក្រុងប៉ារីសនាឆ្នាំ1900ប្រវត្តិនៃរឿងរ៉ាវរបស់ព្រះអង្គម្ចាស់យុគន្ធរដែលកើតមានក្នុងឆ្នាំ1900នៅប្រទេសបារាំងគឺកម្រមានឯកសារណាមួយលើកមកនិយាយលម្អិតណាស់សូម្បីតែក្នុងព្រះរាជពង្សាវតារឬនៅសិភៅមហាបុរសខ្មែររឿងរបស់ព្រះអង្គម្ចាស់យុគន្ធរបានធ្វើឲ្យផ្អើលដល់សាធារណមតិនៅប៉ារីសនាឆ្នាំ1900ដែលនៅប្រទេសកម្ពុជាមានអ្នកដឹងឮរឿងនេះតិចតួចប៉ុណ្ណោះមានតែវិទ្យាល័យនៃទីក្រុងភ្នំពេញមួយទេដែលបានចារព្រះនាមព្រះអង្គឲ្យគង់នៅគឺវិទ្យាល័យព្រះយុគន្ធរស្ថិតនៅបណ្ដោយមហាវិថីព្រះមុនីវងកែងនឹងមហាវិថីព្រះសីហនុទល់នឹងសំណង់42ជាន់ក្នុងសង្កាត់បឹងប្រលិតខណ្ឌចំការមនក្នុងវីដេអូនេះយើងខ្ញុំសូមច្បិចយកចំណុចខ្លះៗនៃវណ្ណកម្មរបស់អ្នកនិពន្ធឈ្មោះពេរ៉េឡាម៉ង់ដែលអំពីរឿងរ៉ាវរបស់ព្រះអង្គម្ចាស់យុគន្ធរដែលបានប្រែសម្រួលជាខេមរៈភាសាដោយលោកទេពមេងខៀនហៅទីឃាយុក្រៅតែអំពីស្នាដៃរបស់អ្នកនិពន្ធពេរ៉េឡាម៉ង់រូបនេះគឺពុំមានឯកសារណាមួយទៀតដែលបានសរសេរក្បោះក្បាយយ៉ាងដូចនេះនោះឡើយហើយឯកសារទាំងនេះអ្នកនិពន្ធបារាំងបានស្រាវជ្រាវនិងរកឃើញនៅក្នុងទីទុកឯកសារដែលគេបានលាក់ទុកនៅប្រទេសបារាំងយ៉ាងកម្របំផុតព្រោះវាត្រូវគេរក្សាទុកតាំងតែពីឆ្នាំ1900មកម្ល៉េះអ្នកនិពន្ធពេរ៉េឡាម៉ង់ស្ដីអំពីរឿងរ៉ាវរបស់ព្រះអង្គម្ចាស់យុគន្ធរបានបង្ហាញអំពីវីរភាពដ៏មហិមារបស់ព្រះអង្គហើយក៏បង្ហាញពីភាពប្រថុយប្រឋានរបស់ព្រះអង្គម្ចាស់ក្នុងការយកពាក្យបណ្ដឹងទៅប្តឹងដល់រដ្ឋការបារាំងនៅទីក្រុងប៉ារីសអំពីការជិះជាន់របស់ទេសាភិបាលជាន់ខ្ពស់បារាំងមកលើប្រទេសកម្ពុជានិងជាពិសេសការរំលោភសិទ្ធិនានាដែលពួកអាណានិគមបានធ្វើមកលើព្រះមហាក្សត្រនរោត្តមនិងប្រជារាស្ត្រខ្មែរសូម្បីតែព្រះអង្គម្ចាស់យុគន្ធរដែលជាព្រះរាជទាយាទអាចនឹងឡើងសោយរាជបន្តពីព្រះបិតាព្រះអង្គក្តីក៏ពេលខ្លះព្រះអង្គម្ចាស់យុគន្ធរត្រូវបានប្រមាថយ៉ាងធ្ងន់ធ្ងរដោយពួកអាជ្ញាធរបារាំងផងដែរព្រះរាជជីវប្រវត្តិសង្ខេបព្រះអង្គម្ចាស់យុគន្ធរជាព្រះរាជបុត្រច្បងព្រះមហាក្សត្រនរោត្តមនៃព្រះរាជបុត្រទាំង6ព្រះអង្គព្រះអង្គនរោត្តមយុគន្ធរគឺព្រះនាមពេញហៅថាព្រះអង្គម្ចាស់នរោត្តមអរុណយុគន្ធរជ័យព្រះរាជអរោះបុត្រាច័ន្ទគឺជាព្រះរាជបុត្រារបស់ព្រះនាងចៅផល្លាទេវីសុតចន្ទ្រាពស់និងព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមបរមរាមាទេវាវតាព្រះចៅក្រុងកម្ពុជាធិបតីទ្រង់ប្រសូតនាឆ្នាំ1860ឯកសារខ្លះថា1858នាព្រះរាជធានីឧដុង្គព្រះអង្គគឺជាអ្នកដែលត្រូវគេមើលឃើញយ៉ាងច្បាស់ថាជាអ្នកបន្តស្នងរាជពីលោកនរោត្តមព្រះអង្គបានរៀបអភិសេកចំនួន4ដងគឺលើកទី1អ្នកស្រអែមលើកទី2អ្នកគៀនលើកទី3អ្នកអឹមលើកទី4ព្រះអង្គម្ចាស់នរោត្តមមល្លិកាព្រះអង្គមានព្រះរាជបុត្រា4ព្រះអង្គនិងព្រះបុត្រី5ព្រះអង្គគឺ1ព្រះអង្គម្ចាស់នរោត្តមយុគន្ធរនិមន្ត្រវង្សទី2អ្នកអង្គម្ចាស់នរោត្តមយុគន្ធរកណ្ណរារៈទី3ព្រះអង្គម្ចាស់នរោត្តមយុគន្ធរហ៊ានវជ្រាវង្សទី4អ្នកអង្គម្ចាស់នរោត្តមយុគន្ធរក្រអាញ់ទី5អ្នកអង្គម្ចាស់នរោត្តមយុគន្ធរពេងប៉ោះទី6អ្នកអង្គម្ចាស់នរោត្តមយុគន្ធរយុផាផាន់ទី7អ្នកអង្គម្ចាស់នរោត្តមយុគន្ធររបានបាសទី8អ្នកអង្គម្ចាស់នរោត្តមយុគន្ធរពងពៀងទី9អ្នកអង្គម្ចាស់នរោត្តមយុគន្ធរទូចព្រះរាជសកម្មភាពនៅក្នុងឆ្នាំ1900ក្នុងឋានៈជាព្រះរាជតំណាងនៃព្រះមហាក្សត្រខ្មែរព្រះអង្គម្ចាស់យុគន្ធររួមជាមួយប្រតិភូខ្មែរចំនួន6នាក់និងព្រះរាជអនុជព្រះអង្គមួយអង្គទៀតបានធ្វើដំណើរតាមកប៉ាល់បារាំងឆ្ពោះទៅកាន់ប្រទេសបារាំងដើម្បីចូលរួមក្នុងពិធីតាំងពិព័រណ៍ពិភពលោក
ដែលរៀបចំដោយប្រទេសបារាំងនៅទីក្រុងប៉ារីសក៏ប៉ុន្តែនៅទីនោះព្រះអង្គបែរជាចេញសកម្មភាពប្រឆាំងតវ៉ានឹងនយោបាយរដ្ឋការអាណានិគមនៅកម្ពុជាលើទំព័រសារព័ត៌មានរបស់បារាំងទៅវិញនេះគឺជាព្រឹត្តិការណ៍មួយដ៏កម្រមានដែលអ្នកនៅក្រោមអាណានិគមហ៊ានប្តឹងតវ៉ាអ្នកដែលតាំងអាណានិគមតាមពិតរឿងរបស់ព្រះអង្គម្ចាស់យុគន្ធរច្បាស់ជាមិនអាចផ្ទុះបែកធ្លាយធ្វើឲ្យអល់ដល់សាធារណមតិនោះឡើយបើគ្មានការជួយអន្តរាគមពីអ្នកកសែតបារាំងម្នាក់ដែលមានឈ្មោះថាហ្សង់ហេសដែលបានវិលត្រឡប់ពីប្រទេសកម្ពុជាទៅប្រទេសបារាំងវិញជាមួយព្រះអង្គម្ចាស់យុគន្ធរដែរនោះអ្នកនិពន្ធពីរ៉េឡាម៉ង់បានលើកយកខ្លឹមសារនៃលិខិតមួយរបស់ព្រះអង្គម្ចាស់យុគន្ធរមកអធិប្បាយថាព្រលឹងសង្គមរបស់លោកទើបមានពេលថ្មីថ្មីចំណែកព្រលឹងសង្គមរបស់យើងមានតាំងពីដើមកំណើតដែនដីម្លេះទោះជាពួកអ្នកមានចំណេះដឹងជ្រៅជ្រះក៏ដោយក៏ភ័ន្តច្រឡំមកលើយើងទាំងល្ងឹតល្ងងចំណែកឯខ្លឹមសារនៃលិខិតមួយទៀតព្រះអង្គម្ចាស់បានលើកឡើងថាខ្ញុំដែលជារាជទាយាទនិងជាបុត្ររបស់ព្រះអង្គសូមឲ្យលោកបន្សាបនៅភាពជូរចត់ដែលធ្វើឲ្យលំបាកទ្រាំនៅបណ្ដាឆ្នាំចុងក្រោយនេះសូមលោកនឹកឃើញផងថាព្រះមហាក្សត្រនេះគឺព្រះបាទនរោត្តមបានប្រគល់ព្រះរាជាណាចក្រដ៏ស្រស់ស្អាតជាងគេនៅឥណ្ឌូចិនជូនលោកដោយស្មោះត្រង់ទុកជាគ្មានអ្វីជំរុញព្រះអង្គនិងទុកណាជាព្រះអង្គអាចជ្រើសរើសប្រទេសផ្សេងក្រៅតែពីបារាំងក៏ដោយព្រះអង្គមានប្រតិជឿជាក់ក្នុងការរកយុត្តិធម៌របស់លោកក្នុងរឿងនេះព្រះអង្គមានការទុកព្រះទ័យនៅឡើយព្រះអង្គគ្រាន់ទទួលយល់ស្របថាពួកបារាំងនៅឯនាយប្រទេសបារាំងជាជនជាតិបារាំងដ៏ពិតប្រាកដព្រះអង្គសង្ឃឹមថាខ្ញុំនឹងជួបជនជាតិបារាំងពិតប្រាកដផ្សេងទៀតនៅប្រទេសនេះដែលជាអ្នកប្រកបដោយយុត្តិធម៌មិនមែនក្នុងនាមជារាជទាយាទទេតែខ្ញុំពឹងពាក់លោកប៉ុន្តែគឺក្នុងនាមបុត្រព្រះអង្គខ្ញុំសូមឲ្យលោកបង្ហាញអំពើមួយជាបន្ទាន់ដែលអាចធ្វើឲ្យព្រះបិតាខ្ញុំបាត់ភ័យព្រួយលើសពីការសន្យាផ្សេងនៅក្នុងការរៀបរាប់នៃការពិពណ៌នារបស់អ្នកនិពន្ធពីរ៉េឡាម៉ង់ក៏បានបង្ហាញឲ្យយើងឃើញនៅការរារាំងរបស់មន្ត្រីជាន់ខ្ពស់បារាំងក្នុងការមិនអនុញ្ញាតឲ្យព្រះអង្គម្ចាស់អាចយកពាក្យបណ្ដឹងទៅជូនលោកដឺមែប្រធានាធិបតីបារាំងនឹងការតស៊ូអត់ធ្មត់របស់ព្រះអង្គអំពីបញ្ហានេះឯការពុះពៀរនិងការលះបង់របស់ព្រះអង្គបានធ្វើឲ្យពួកអាណានិគមបារាំងខឹងសម្បារយ៉ាងខ្លាំងព្រះអង្គម្ចាស់យុគន្ធរត្រូវបានប្រមាថយ៉ាងធ្ងន់ធ្ងរដោយជនជាតិបារាំងពួកបារាំងនិយាយទាំងអស់សំណើចថាព្រះយុគន្ធរមានមាឌតូចកម្រាស់ប្រហែល1.58ម៉ែត្រមានក្បាលត្រងោលខាងមុខនិងមុខឆ្អឹងសម្បុរខ្មៅជាងគេបន្តិចហើយពួកបារាំងបានបញ្ចុះបញ្ចូលពួកមន្ត្រីខ្មែរដែលលោកលុនលុយកាក់បនស័កនឹងញៀនអំណាចឲ្យស្អប់ព្រះអង្គហើយបានទាមទារឲ្យព្រះអង្គសុំទោសរួមទាំងការចាត់វិធានការនានាដើម្បីដាក់ទោសព្រះអង្គម្ចាស់ឲ្យបានធ្ងន់ធ្ងររហូតចង់សម្លាប់ព្រះអង្គទៅទៀតផងគេពុំដែលឃើញមានការសុំទោសអ្វីទាំងអស់ដោយសារតែព្រះអង្គម្ចាស់យុគន្ធរសុខចិត្តឲ្យគេនិរទេសប្រកាយជាជាងសុំទោសឲ្យទីបញ្ចប់នៃជីវភាពនយោបាយឆ្នាំ1889ដល់1904ដើម្បីសេរីភាពខ្មែររបស់ព្រះអង្គត្រូវបានអាញាធរបារាំងសម្រេចកាត់ទោសនិរទេសព្រះអង្គសិង្ហបុរីនិងទីក្រុងបាងកកប្រទេសថៃក្រោយឆ្នាំ1913ព្រះអង្គម្ចាស់នរោត្តមយុគន្ធរសុគតនាទីក្រុងបាងកកប្រទេសថៃនាថ្ងៃទី27ខែមិថុនាឆ្នាំ1934ក្នុងព្រះជន្ម74ឆ្នាំតាមប្រភពឯកសារខ្លះអះអាងថាពេលអាញាធរបារាំងចាប់បញ្ជូនព្រះអង្គមកកម្ពុជាវិញពេលមកដល់កំពង់ផែសង្ហបុរីនាឆ្នាំ1900ព្រះអង្គបានលួចចាកចេញពីកប៉ាល់ហើយព្រះអង្គត្រូវបាននិរទេសប្រកាយទៅរស់នៅឯប្រទេសបែលហ្សិកនិងបានបន្តទៅរស់នៅឯប្រទេសសៀមរហូតដល់ព្រះអង្គសោយទីវង្គតនៅទីក្រុងបាងកកនាខែមិថុនាឆ្នាំ1934ក្នុងជន្មាយុ74វស្សាមុនពេលប្រទេសទទួលបានឯករាជ្យពីប្រទេសបារាំងតាមបំណងព្រះអង្គនៅឆ្នាំ1953